ក្រុមស៊ីប្រូក្រាមគ្រូមិនធ្វើក្រុមឲ្យចាំឯងមួយនឹងចាប់យប់ឡើងខុសរឿងអវិជ្ជារឿងរឿងសេចចឹងគូនិយាយតើគូជាសំណាងគូសំណាងនិយាយតើសែហែ3វីដេអូចុះយើងឡូយបាញ់តែម្លេះចំណេះដឹងអាយចែកក្រុមចែកក្រុមអាយធីគូនិយាយសំណាងនិយាយតែម៉េចខ្ញុំនិយាយទេខ្ញុំដឹកបាត់អីអត់ចាំគាត់គាត់បាត់លេងដាក់អាប្រូយកនេះគាត់ដាក់តែផុកនេះតែប្រូវិញទៅផុកញ៉ៃញ៉ៃទេអាគ្នាណោះដឹងអីម៉ែអាប្រូនេះដាក់អីចាម៉ែនេះងាប់ណាស់តែយកស្ដាប់តែឯងឯងចូលមួយឈ្មោះតែមេត្រីសៃមេត្រីមានខ្សែរឿងរឿងចាំងចាំងអីឲ្យគេអាឡោះជិះនឹងទៀតខ្ញុំថតឲ្យមើលតែហ្មងជិះខ្ញុំមើលបើមើលចឹងអាអាក់ខើសៃមេត្រីតួតួសៃមេត្រីបានថតไปเអញ្ចឹងថាចេះអញ្ចឹងសិនលុយខ្ញុំមកហែ500ដុល្លារអូសិនលុយមែន I love the body អញមានតែជំនឿគេ